សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំមានវីដេអូថ្មីគឺការជិះឡានក្រុងទៅលេងរូបសំណាក់សេះសមុទ្រដែលល្បីល្បាញនៅខេត្តកំពតតែមិនត្រឹមតែប៉ុណ្្នឹងទេខ្ញុំក៏ហួរទៅលេងខេត្តកែបផងដែរហើយសម្រាប់ការទៅលេងនៅខេត្តកំពតនិងខេត្តកែបហ្នឹងគឺជាទូទៅយើងចំណាយពេលត្រឹមតែមួយយប់ហ្នឹងយើងក៏អាចទៅលេងបានច្រើនកន្លែងដែរចឹងចង់ដឹងថាពេលដែលខ្ញុំទៅលេងកំពតនិងខេត្តកែបហ្នឹងជាអីទៅជួលម៉ូតូនៅណាទៅលេងនៅកន្លែងណាខ្លះហើយគេនៅកន្លែងណាតើឥឡូវទៅទស្សនាវីដេអូនឹងទាំងអស់គ្នាជាដំបូងគឺខ្ញុំបានហៅកង់3ទៅបេណានក្រុងហើយឡានក្រុងដែលខ្ញុំចេញហ្នឹងគឺនៅម៉ោង7កន្លះចឹងឲ្យបានញ៉ាំបាយព្រឹកទេហើយក៏បានទិញនំប៉ាវញ៉ាំតាមផ្លូវហើយពេលមកដល់ហ្នឹងពួកខ្ញុំក៏ឡើងឡានដើម្បីចេញដំណើរទៅខេត្តកំពតហ្នឹងតាមផ្លូវហ្នឹងមានរថភ្លើងជិះកាត់ទៀតចាំរៀងយូរដែរចឹងក៏អបសក់ពេក selfie លេងទៅហើយក៏ចេញដំណើរទៅមុខទៀតឡានជិះរៀងលឿនគួរសមដែរចឹងផែជាយើងនឹងអាចទៅដល់កំពតហ្នឹងមុនម៉ោងចឹងបន្ទាប់ពីគេមកសបក់ហើយពួកខ្ញុំក៏មកដល់ខេត្តកំពតហ្នឹងចុះពីលើឡានខ្ញុំក៏ទៅយកអីវ៉ាន់ហើយក៏ទៅរកជួលម៉ូតូស្នាងដែរកន្លែងជួលម៉ូតូគឺនៅខាងមុខបេនឡានេះតែម្ដងអញ្ចឹងយើងមិនបាច់ទៅរកណាឆ្ងាយគ្រាន់តែដើរឆ្លងថ្នល់គឺដល់ហើយនេះគឺជាកន្លែងជួលម៉ូតូរបស់ម៉ូយខ្ញុំនៅខេត្តកំពតខ្ញុំឧស្សាហ៍ទៅជួលនៅកន្លែងគាត់កន្លែងគាត់ស្រួលសម្រាប់ម៉ូតូបេននេះវិញគឺតម្លៃ8ដុល្លារក្នុងមួយថ្ងៃហើយម៉ូតូមានតម្លៃខុសៗគ្នាទៅតាមម៉ាកនិងម៉ូតនីមួយៗខ្ញុំត្រូវជួលម៉ូតូមួយថ្ងៃកន្លះអញ្ចឹងត្រូវទៅយកឲ្យគាត់វិញនៅម៉ោង4ល្ងាចនៅថ្ងៃស្អែកដូច្នេះគាត់គិតឲ្យខ្ញុំតែ12ដុល្លារទេហើយគាត់មានមួកការពារឲ្យត្រឹមត្រូវកន្លែងគាត់ស្រួលរត់ទេគ្រាន់តែចេញពីរង្វង់មូទ្រេនតែបន្តិចអ្នកនរគ្នានឹងឃើញហើយបន្តមកទៀតខ្ញុំក៏ជិះម៉ូតូទៅចាក់សាំងដោយសារតែម៉ូតូជួលនេះអត់ទាន់មានសាំងនៅឡើយទេអញ្ចឹងខ្ញុំក៏ទៅចាក់សាំង2លីត្រសិនរួចហើយយើងក៏ទៅលេងនៅសេះសមុទ្រដែលល្បីល្បាញនៅខេត្តកំពតដើម្បីទៅលេងនៅរូបសំណាក់សេះសមុទ្រនេះបើសិនជាអ្នកទាំងអស់គ្នាអត់ទាន់ស្គាល់ទេគឺយើងត្រូវជិះពីរង្វង់មូទ្រេនទៅតែបន្តិចទេហើយបត់ឆ្វេងតាមផ្លូវមាត់ព្រែកនេះយើងនឹងឃើញនៅសេះសមុទ្រហ្នឹងនៅខាងស្ដាំដៃហើយនេះគឺជាកន្លែងដែលល្បីមួយដែលអ្នកទាំងអស់គ្នាគួរមក check in នៅកំពតហើយបើសិនជាមកកំពតឲ្យបានមកលេងនៅទីនេះគឺពិតជាគួរឲ្យស្ដាយមែនទែនពេលដែលយើងមកដល់យើងនឹងឃើញចំណតឡាននិងម៉ូតូនៅខាងឆ្វេងចុះយើងគួរទៅយកទៅដាក់នៅនឹងដើម្បីជៀសវាងការស្ទះផ្លូវនិងសុវត្ថិភាពផងបន្ទាប់ពីដាក់ម៉ូតូហើយយើងក៏ទៅថតរូបលេងសប្បាយៗទាំងអស់គ្នានៅទីនេះគេដាក់ក្អមឲ្យយើង2សម្រាប់ទុកថតស្ទាយលេងជាមួយនឹងសេះសមុទ្រហើយក៏មិនភ្លេចដែរនៅស្ទាយហាមាត់ថតលេងនៅក្រោមអស់ចិត្តខ្ញុំក៏ចាប់ផ្ដើមទាញដ្រូនដើម្បីយកមកបោះហោះអញ្ញាគ្នាមើលទេសភាពនៅខាងក្រុងកំពតនេះទាំងអស់គ្នាសម្រាប់ទេសភាពនៅខេត្តកំពតនេះគ្រាន់តែគេបន្ថែមនៅរូបសំណាក់សេះសមុទ្រគឺបានជួយលើកដល់សម្រស់ក្រុងខ្លាំងមែនទែនអញ្ចឹងបន្ទាប់ពីមើលសម្រស់ខេត្តកំពតហើយពួកខ្ញុំក៏ជិះម៉ូតូបន្តទៅលេងខេត្តកែបម្ដងផ្លូវពីកំពតទៅកែបហ្នឹងជិះប្រហែលជា20នាទីទេឥឡូវហ្នឹងដោយសារតើគេធ្វើផ្លូវហើយប្រហែលជា 90% ហើយពួកយើងក៏បានជិះមកដល់ថ្ងៃបឹងឆាតរីសតដែលជាកន្លែងដែលពួកខ្ញុំគេនៅយប់ហ្នឹងពួកខ្ញុំក៏ជិះមកដល់ថ្ងៃបឹងឆាតរីសតដែលជាកន្លែងពួកខ្ញុំត្រូវគេនៅយប់នេះចូលមកដល់ខាងក្នុងហ្នឹងពួកខ្ញុំក៏នាំគ្នាទៅ check in ហើយក៏មាន welcome drink ពីខាង resort ដែរឥឡូវគាត់បានដើរណែនាំទីធ្លានៅក្នុង resort នេះសំខាន់ខ្ញុំអោសវ៉ាលីពីក្រោយគាត់ជះរៀងសង្ហាពេញ resort តែម្ដងបានចូលមកដល់ក្នុងបន្ទប់គឺមានអារម្មណ៍ថាស្រស់ស្រាយខ្លាំងមែនទែននៅនេះគេដេគ័របែបបុរាណសម័យបារាំងដែលមានគ្រែគេងធំមួយមានអាងត្រាំទឹកមានសាឡុងគេងលេងមានតុធ្វើការទូដាក់អីវ៉ាន់ទូទឹកកកភេសជ្ជៈស្បែកជើងកន្សែងកាបូបហើយបង្គន់និងបន្ទប់ទឹកក៏ស្អាតខ្លាំងដែរបន្ទាប់ពីដាក់អាវ៉ាន់ហើយពួកខ្ញុំក៏នាំគ្នាដើរទៅភោជនីយដ្ឋានដើម្បីញ៉ាំអាហារថ្ងៃធំហើយពួកខ្ញុំក៏បានកំងហា2មុខនិងភេសជ្ជៈ2កែវតើឡើយជាមួយហើយញ៉ាំបាយទាំងអស់គ្នាបន្ទាប់ពីញ៉ាំរួចពួកខ្ញុំក៏ទៅបន្ទប់វិញហើយខ្ញុំក៏ទៅគេងត្រាំទឹកដើម្បីយកកម្លាំងសិនរសៀលបន្តិចយើងក៏ដើរទៅកែបវេះដែលនៅខាងមុខរីសតដើម្បីទៅថតរូបលេងកំសាន្តនិងអង្គុយចាំមើលថ្ងៃលិចក្រោយមកពួកខ្ញុំក៏នាំគ្នាទៅ Coco Beach Bar ដែលនៅជិតហ្នឹងដើម្បីធ្វើអាហារពេលល្ងាចញ៉ាំថ្ងៃនេះ
ែរគឺខ្ញុំមានស្តេកនិងគីមឈីដែលបានមកពីខាងប្រែមីតឥឡូវខ្ញុំចាប់ផ្ដើមបង្កាត់ភ្លើងដើម្បីអាំងសាច់គ្រាន់តែដាក់សាច់ចូលភ្លើងគឺថាឈ្ងុយតែម្ដងស្តេកនេះគឺខ្ញុំអាំងជាមួយនឹងខ្ជូងអនាម័យនៅពេលដែលយើងអាំងផ្ទាល់ចេះរសជាតិវាគឺឆ្ងាញ់ជាងយើងអាំងបែបអកិសនីហើយយើងអាំងនៅបរិយាកាសមាត់សមុទ្របែបនេះទៀតវារឹតតែអែមខ្លាំងមែនទែនឥឡូវខ្ញុំបដូរបរិយាកាសមកអាំងបែទៅមាត់សមុទ្រម្ដងនិយាយថាអាំងសាច់បដាស្ដាប់សំឡេងទឹកសមុទ្រផងមើលថ្ងៃលិចផងគឺថា fresh ខ្លាំងមែនទែនហ្មងតោះឥឡូវខ្ញុំបោះដ្រូនឲ្យអ្នកទាំងអស់គ្នាមើលថ្ងៃលិចនៅមាត់សមុទ្រនេះវិញម្ដងហើយនេះគឺជា outdoor bar ដ៏ពិសេសមួយដែលស្ថិតនៅកែវថ្ងៃបាំងឆ័ត្រដែលមានឈ្មោះថា Coco Beach Bar នៅនេះហាក់គឺមានទេសភាពស្អាតខ្លាំងមែនទែនជាពិសេសនៅពេលថ្ងៃលិចហើយយើងអាចអង្គុយលេងនៅឆ្នេរខ្សាច់ដ៏ស្អាតស្អាតស្ដាប់នៅសំឡេងទឹកសមុទ្រលីលំជាមួយនឹងភ្លេងឈៀៗតិចៗហ្នឹងហើយសំខាន់នៅនឹងគឺមានអាហារនិងភេសជ្ជៈផងដែរជាពិសេសហាក់គឺយើងបានស្រូបនៅខ្យល់បរិសុទ្ធនៃសមុទ្រផងគឺវាល្អបំផុតសម្រាប់អ្នកដែលចង់មកសាកថ្មជីវិតនៅចុងសប្តាហ៍អីហ្នឹងចាំបើសិនជាអ្នកទាំងអស់គ្នាមកលេងកែកុំភ្លេចចូលលេង Coco Beach Bar ផងតោះឥឡូវយើងមកញ៉ាំស្តេកនេះទាំងអស់គ្នាបើនិយាយពីសាច់ស្តេកនេះវិញគឺសាច់ផុយមានរសជាតិឆ្ងាញ់ហើយខ្ញុំញ៉ាំច្រើនក៏មានអារម្មណ៍ថាទ្រលាន់ដែរពួកយើងអង្គុយញ៉ាំអីហ្នឹងរហូតទៅដល់យប់ហើយក៏ទៅអង្គុយលេងនៅកែវវិញម្ដងដល់លេងមាត់សមុទ្រអត់តបានប្រហែលហោះពួកខ្ញុំក៏ឃ្លានទៀតហើយអញ្ចឹងក៏នាំគ្នាទៅ order pizza ញ៉ាំរួចហើយក៏ពួកខ្ញុំទៅចូលគេងអរុនសួស្តីថ្ងៃទី2នៅខេត្តកែបជាដំបូងគឺយើងនាំគ្នាដើរម៉ូតនៅភោជនីយដ្ឋានទាំងអស់គ្នាសិនហើយរកការស្នាក់នៅ resort ហ្នឹងគឺទទួលបាននៅ free breakfast ផងដែរអញ្ចឹងដើរចុះដើរឡើងហើយក៏បានយកនៅនំប៉័ងហើយក៏ទាវតែឥឡូវយើងចូលទៅផ្លែឈើមួយសិនបន្ទាប់ពីញ៉ាំអាហារហើយយើងក៏ដើរទៅបន្ទប់វិញដើម្បីរៀបចំខ្លួនទៅលេងនៅភ្នំទឹកធំម្ដងដែលនៅជិតជីដែនដំបូងនេះយើងជីកាត់ផ្សារក្តាមយើងជីកាត់ឆ្នេរកែបលេងសិនហើយនឹងចាក់សាំងបន្ថែមដើម្បីយើងទៅលេងនៅឆ្នេរអង្កោផ្លូវទៅឆ្នេរនេះគឺគេធ្វើឲ្យ 100% ហើយនិយាយទៅគឺផ្លូវធំស្អាតនិងមានទេសភាពមាត់សមុទ្រថែមទៀតពួកយើងជីបដាមើលទេសភាពបដាក៏ជីរហូតហួសទៅដល់ព្រំដែនវៀតណាមពួកយើងក៏បានថតរូបបន្តិចរួចហើយក៏បន្តដំណើរទៅរហូតដល់ភ្នំទឹកធំភ្នំទឹកធំនេះមានទេសភាពស្អាតមានល្អាងដ៏ធំហើយមានទឹកដែលអត់ចេះរីងស្ងួតទេតែក៏អត់សូវមានអ្នកស្គាល់ច្រើនដែរហើយរាល់ការចូលលេងល្អាងហ្នឹងនឹងជីទូកលេងគឺអត់មានការលក់សម្បត្តិឬក៏ចំណាយលុយអីទេអញ្ចឹងអ្នកទាំងអស់គ្នាអាចចូលរួមជាបច្ច័យដើម្បីអភិវឌ្ឍនៅកន្លែងនេះបានបន្ទាប់ពីចូលមកដល់ខាងក្នុងល្អាងភ្នំយើងត្រូវបន្តជីទូកលេងតិចៗមើលល្អាងថ្មដ៏ខ្ពស់ខ្ពស់ក្នុងរូងភ្នំហ្នឹងហើយថ្មនេះមើលទៅរាងចំណាស់រាងដោះស្លែច្រើនឡើងពណ៌បៃតងអីដែរហើយផ្នែកខ្លះទៀតក៏ងងឹតខ្លាំងផ្នែកខ្លះទៀតក៏មានពន្លឺចាំងចូលដែរហើយអ្វីដែលពិសេសភ្នំទឹកធំគឺជាភ្នំកម្រមួយរបស់ប្រទេសកម្ពុជាដែលមានប្រភពទឹកចេញជាប់ជាប្រចាំនៅក្នុងល្អាងមិនដែលរីងស្ងួតទាំងខែប្រាំងនិងខែវស្សាហើយទូកនេះគឺបានចម្លងខ្ញុំទៅកាន់ផ្នែកកណ្ដាលនៃល្អាងភ្នំហើយយើងនឹងឃើញជណ្ដើរឈើឡើងទៅលើភ្នំបន្តទៀតជណ្ដើរនេះគឺធ្វើអំពីឈើនិងឈើរិស័យរៀបតគ្នាឡើងទៅខាងលើតែការឡើងនេះគឺมันខ្ពស់ហើយក៏มันយូរប្រហែលដែរគឺទៅដល់ខាងលើហើយនៅខាងក្នុងនេះមានទេសភាពស្អាតប្លែកមានដើមឈើធម្មជាតិដុះនៅលើថ្មមានវល្លិជាច្រើនធ្លាក់ចុះមកវិញល្អបំផុតសម្រាប់ការថតរូបកំសាន្តលេងនិយាយទៅប្រៀបដូចជាប្លង់ថតនៅក្នុងរឿងហូលីវូដអញ្ចឹងមួយទៀតវាក៏ល្អសម្រាប់កីឡាឡើងភ្នំផងដែរចំណែកខាងក្រៅវិញគឺមានស្ពានដើរព័ទ្ធជុំវិញភ្នំទុកសម្រាប់អ្នកទេសចរដើរមើលកំសាន្តនៅទេសភាពខាងក្រៅភ្នំលេលំជាមួយនឹងវាស្រែតែដោយសារ admin មកលេងខែប្រាំង
ដូច្នេះហើយទេសភាពខាងក្រៅមិនសូវស្អាតទេហើយក៏អត់មានទឹកព័ទ្ធជុំវិញភ្នំដែរចេញពីភ្នំទឹកធំហើយពួកខ្ញុំក៏ត្រឡប់ជិះតាមផ្លូវថ្មីឆ្នាំងកៅមើលទេសភាពស្អាតស្អាតនៅឆ្នេរសមុទ្រទៀតជីបដាមើលបដារហូតមកដល់សក្តាមវិញក៏ចូលទិញគ្រឿងសមុទ្រដែលមានដូចជាមឹកអាំងបន្តិចអយស្ទ័របន្តិចញ៉ាំហើយក៏នាំគ្នារៀបចំអាវ៉ាន់ check out ចេញពីរីសតដើម្បីជិះទៅកំពតវិញមកតាមផ្លូវហ្នឹងគឺឃើញគេលក់ទរេនត្រង់ពេលក៏ចូលទិញ1គីឡូគេលក់ដូចជា18000ទៅ20000អីទេបកទៅសាច់បានកន្លះគីឡូដែរហើយពួកខ្ញុំក៏យកទៅញ៉ាំនៅកន្លែងលក់នំបញ្ចុកទឹកមហិច្ឆនឹងបានមកទីនេះហើយក៏ភ្លេចនៅនំកងដែលមានរសជាតិឆ្ងាញ់តែឥឡូវទៅញ៉ាំទាំងអស់គ្នាកាត់លុយហើយក៏យកម៉ូតូទៅសងគេនៅកន្លែងជួវិញនឹងឆ្លងទៅបេណាដើម្បីរងចាំឡានចេញទៅភ្នំពេញវិញជាចុងក្រោយអរគុណអ្នកទាំងអស់គ្នាដែលបានមើលវីដេអូនេះរហូតដល់ចប់អញ្ចឹងកុំភ្លេចមែនសិនមិត្តភក្តិអ្នកទាំងអស់គ្នាហើយជួយខមមិនរូបបែបដងនៅខាងក្រោមវីដេអូនេះហើយកុំភ្លេច like និង share វីដេអូនេះផងណាអរគុណអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ